យើងសូមមានជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងសហរដ្ឋអាមេរិកកំពុងតែបញ្ជូនទាហានចំនួន 5,200 នាក់ទៅកាន់ព្រំដែនជាមួយនឹងប្រទេសមិចស៊ីកខណៈដែលជនអន្តោប្រវេសន៍មកពីអាមេរិកកណ្ដាលរាប់ពាន់អ្នកកំពុងតែធ្វើដំណើរជាក្បួនឆ្ពោះទៅសហរដ្ឋអាមេរិកវិធានការនេះធ្វើឲ្យគេគិតថាជាវិធីសាស្ត្ររបស់លោកប្រធានាធិបតីត្រាំដើម្បីទទួលបានការគាំទ្រពីពលរដ្ឋអាមេរិកនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអនុម័តដែលខិតជុលមកដល់អង្គមអនជូនព័ត៌មានទស្សនាមន្ត្រីអាមេរិកបានប្រកាសការពីថ្ងៃច័ន្ទទី29ដុល្លារថានឹងដាក់ពង្រាយទាហានរហូតដល់ចំនួនជាង 5,200 នាក់គឺក្នុងកោបំណងរារាំងជនអន្តោប្រវេសន៍និងដើម្បីត្រៀមបង្ការភាពចលាចលស្របពេលដែលមានការសម្រុកឆ្លងដែនខុសច្បាប់យ៉ាងកំហុកចូលមកក្នុងទឹកដីអាមេរិកក្រៅពីនេះកងកម្លាំងគយនិងកងកម្លាំងការពារព្រំដែនអាមេរិកផ្សេងទៀតក៏កំពុងតាមដានក្រុមមនុស្សប្រមាណជា3,500 នាក់ដែលធ្វើដំណើរតាមជើងភ្នំភាគខាងត្បូងប្រទេសមិចស៊ិកផងដែរមិនតែប៉ុណ្ណោះមន្ត្រីប៉ុងតាហ្គូនក៏ត្រៀមបញ្ជូនកងទ័ពរាជអាវុធហត្ថនិងអធំភេសជ្ជៈចំនួន3គ្រឿងបំពាក់ដោយឧបករណ៍ចាប់សញ្ញាបច្ចេកវិទ្យាខ្ពស់និងសមត្ថភាពដើម្បីមើលឃើញពេលយប់បានគួរជ្រាបថានៅមួយរយៈចុងក្រោយនេះជនអន្តោប្រវេសន៍រាប់ពាន់នាក់ដែលមកពីអាមេរិកកណ្ដាលដែលក្នុងនោះរួមមានមកពីប្រទេសហុងឌូរ៉ាសអេសាវ៉ាដ័រហើយនិងខ្វាតេម៉ាឡាបាននឹងកំពុងនាំគ្នាធ្វើដំណើរជាក្បួនដើម្បីសម្រុកចូលទាំងខុសច្បាប់ទឹកដីអាមេរិកឆ្លងកាត់តាមប្រទេសមិចស៊ិកនេះក៏ដោយសារតែពួកគេចង់រត់គេចចេញពីអំពើហិង្សានិងអសន្តិសុខដែលកំពុងកើតមាននៅក្នុងប្រទេសកំណើតហើយបតាអង្គការសហប្រជាជាតិមានមនុស្សប្រហែលជា 7,000 នាក់បាននាំគ្នាចាក់ចេញពីប្រទេសហុងឌូរ៉ាសកាលពីថ្ងៃទី13ខែតុលាសម្ដៅទឹកដីអាមេរិកតាក់ទងនឹងការបញ្ជូនទ័ពដ៏ច្រើនទៅកាន់ព្រំដែនអាមេរិកមិចស៊ិកប្រធានាធិបតីអាមេរិកគឺលោកដូណាល់ត្រាំបាននិយាយថាគឺក្នុងគោលបំណងរត់បន្ទឹងសន្តិសុខតាមខ្សែបន្ទាត់ព្រំដែនតែប៉ុណ្ណោះមួយវិញទៀតដើម្បីទទួលជនភៀសខ្លួននិងដើម្បីកុំឲ្យមានភាពចលាចលអាមេរិកក៏បានដំឡើងទីជំរំជាច្រើនសម្រាប់ទទួលពួកគេស្នាក់នៅផងដែរសូមជម្រាបជូនថាចំណាត់ការថ្មីរបស់អាមេរិកទៅលើជនអន្តោប្រវេសន៍នេះត្រូវបានគេមើលឃើញថាគឺជាយុទ្ធសាស្ត្រថ្មីមួយរបស់លោកត្រាំដើម្បីទទួលបានការគាំទ្រនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិនាថ្ងៃទី6ខែវិច្ឆិកាខាងមុខនេះតែប៉ុណ្ណោះងាកមកចាប់អារម្មណ៍ជាមួយនឹងសត្វចិញ្ចឹមកូនដោយទឹកដោះសត្វស្លាបសត្វល្មូនសត្វរស់នៅក្នុងទឹកលើគោកដូចជាត្រីជាដើមចំនួនសត្វនៅលើផែនដីបានថយចុះអស់ 60% នៅក្នុងរវាងពីឆ្នាំ1970ដល់ឆ្នាំ2014នេះបើតាមមូលនិធិពិភពលោកដើម្បីធម្មជាតិហៅកាត់ថា WWF ដែលបានចេញផ្សាយរបាយការណ៍ចុងក្រោយរបស់ខ្លួននៅថ្ងៃទី30តុលានេះជាការបាត់បង់សត្វដែលបានឈានចូលកម្រិតអាសន្ននិងដែលតម្រូវឲ្យពិភពលោកត្រូវបដូរសកម្មភាពនឹងស្វែងរកកិច្ចព្រមព្រៀងសង្គ្រោះធម្មជាតិជាបន្ទាន់យើងនឹងមកជួបអន្តរកម្មជាមួយនឹងអៀងសំវិញជំនាញព័ត៌មាននេះនាពេលបន្តិចទៀតនេះធាតុអាកាសដ៏អាក្រក់កំពុងតែបោកបក់មកលើប្រទេសបារាំងនិងប្រទេសមួយចំនួនទៀតនៅអឺរ៉ុបបន្ទាប់ពីបានឆ្លងកាត់សីតុណ្ហភាពក្តៅខុសធម្មតាកាលពីសប្តាហ៍មុននេះស្រាប់តែពេលនេះសីតុណ្ហភាពបានធ្លាក់ចុះយ៉ាងគំហុកដោយនាំមកជាមួយនៅព្យុះតកកខ្យល់បក់នៅក្នុងល្បឿនលឿនខ្លាំងអមដោយទឹកភ្លៀងផងដែរនៅតំបន់ភាគកណ្តាលប្រទេសបារាំងឈានទៅភាគអេសានកំពុងតែរងគ្រោះខ្លាំងជាងគេដោយផ្លូវថ្នល់បណ្តាញផ្លូវរថភ្លើងត្រូវជួបបញ្ហាដោយសារតែទឹកកកធ្លាក់យ៉ាងគំហុកផ្ទះប្រមាណ7,000,000គ្រួសារកំពុងតែពុំមានអគ្គិសនីប្រើប្រាស់នៅអ៊ីតាលីវិញមានស្លាប់មនុស្ស9នាក់មកពិសេសជូនព័ត៌មានពិសេស
នៅថ្ងៃអង្គារទី30តុលានេះយ៉ាងហោចណាស់មានតំបន់បារាំងចំនួន17តំបន់ដែលត្រូវស្ថិតនៅក្នុងការប្រកាសអាសន្នកម្រិតខ្ពស់ដោយអូតូនីយមបារាំងចាប់ពីភាគកណ្ដាលរហូតដល់ភាគខាងកើតឈៀងខាងជើងនៃប្រទេសបារាំងកំពុងរងសម្ពាធសីតុណ្ហភាពធ្លាក់ចុះយ៉ាងខ្លាំងពពកអ៊ូអាប់មានទឹកភ្លៀងអមដោយទឹកកកសម្លេងដែលធ្លាក់ចុះមកដោយកន្លែងនៅតំបន់អូវែងដែលស្ថិតនៅក្នុងប្រជុំភ្នំម៉ាស៊ីសង្ខាលគឺជាតំបន់ដែលរងគ្រោះខ្លាំងជាងគេបំផុតដោយទឹកកកបានធ្លាក់យ៉ាងគំហុកក្នុងពេលដ៏ខ្លីនៃយប់ថ្ងៃច័ន្ទឈានចូលថ្ងៃអង្គារទឹកកកធ្លាក់កម្រាស់ប្រហែលជា50សង់ទីម៉ែត្របានបង្កឲ្យមានការរាំងស្ទះដល់ការធ្វើដំណើរតាមផ្លូវថ្នល់និងផ្លូវដែករថយន្តដឹកទំនិញធុនធំប្រមាណជា1250គ្រឿងនិងរថយន្តធម្មតាប្រមាណ700គ្រឿងទៀតកំពុងជាប់គាំងនៅតាមផ្លូវថ្នល់នានានៅក្នុងតំបន់អូវែងស្ថានភាពស្រដៀងគ្នានេះមាននៅតាមតំបន់ផ្សេងៗទៀតសឹងតែមួយចំហៀងខាងកើតប្រទេសបារាំងយោងតាមក្រុមហ៊ុនគ្រប់គ្រងការផ្គត់ផ្គង់អគ្គិសនីបារាំង Enedis បានឲ្យដឹងថាគ្រួសារប្រហែលជា 195,000 គ្រួសារកំពុងតែគ្មានចរន្តអគ្គិសនីប្រើប្រាស់ដោយសារទឹកកកបានបំផ្លាញនិងកាត់ផ្ដាច់ចរន្តយោងតាមអូតូនីយមបារាំងស្ថានភាពនេះនឹងបន្តនៅថ្ងៃខាងមុខទៀតដោយសម្ពាធនេះនឹងរុញឡើងទៅភាគខាងជើងធ្វើឲ្យសីតុណ្ហភាពធ្លាក់ចុះអមជាមួយនឹងទឹកភ្លៀងហើយដែលធ្វើឲ្យផ្លូវថ្នល់ត្រូវក្រាលដោយកម្រាលទឹកកករឹងរអិលសូមបញ្ជាក់ថាជិតមួយសប្តាហ៍មកនេះអឺរ៉ុបកំពុងជួបនៅស្ថានភាពអាកាសធាតុដ៏អាក្រក់ក្នុងល្បឿនលឿនបំផុតកាលពីថ្ងៃច័ន្ទកោះកកភាគខាងត្បូងប្រទេសបារាំងបានជួបនឹងខ្យល់បក់បោកយ៉ាងខ្លាំងដែលបានបំផ្លាញនិងបណ្តាលឲ្យកាត់ផ្តាច់ចរន្តអគ្គិសនីប្រមាណជា 21,000 គ្រួសារនៅប្រទេសអ៊ីតាលីភាគខាងជើងក្នុងតំបន់ភ្នំក៏មានការធ្លាក់ទឹកកកយ៉ាងគំហុកដោយទីតាំងខ្លះទឹកកកធ្លាក់រហូតដល់មានកម្រាស់1ម៉ែត្រកន្លះមានមនុស្ស8នាក់បានស្លាប់នៅក្នុងប្រទេសអ៊ីតាលីក្នុងឧប្បត្តិហេតុផ្សេងៗគ្នាបង្កឡើងដោយព្យុះទឹកកកក្នុងរវាងថ្ងៃច័ន្ទឈានចូលថ្ងៃអង្គារនេះគួរកត់សម្គាល់ថាការប្រែប្រួលអាកាសធាតុកំពុងតែបង្ហាញរូបរាងពិតប្រាកដតាមរយៈការប្រែប្រួលនៅរដូវកាលសីតុណ្ហភាពក្តៅហើយធ្លាក់មកត្រជាក់យ៉ាងរហ័សខុសពីធម្មតាកម្លាំងខ្យល់និងបរិមាណទឹកកកធ្លាក់មានកាន់តែខ្ពស់ក្នុងពេលដ៏ខ្លីហើយបង្កជាគ្រោះថ្នាក់ដែលមនុស្សមិនបានត្រៀមរៀបចំទុកជាមុនចំណែកនៅក្នុងប្រទេសចិនកាលពីថ្ងៃច័ន្ទទី29តុលាបានប្រកាសអនុញ្ញាតឲ្យមានការជួញដូរសត្វខ្លានិងសត្វរមាសប៉ុន្តែសម្រាប់ប្រើតែក្នុងគោលបំណងតាក់ទងទៅនឹងការងារវិជាសាស្ត្រនិងវប្បធម៌តែប៉ុណ្ណោះការប្រកាសនេះធ្វើឡើងក្រោយពីអាជ្ញាធរចិនរកឃើញថាការលួចជួញដូរប្រភេទសត្វកម្រទាំងនេះកំពុងតែមានការកើនឡើងនារយៈពេលចុងក្រោយនេះសូមស្ដាប់អង្គកំអនក្រុមប្រឹក្សាពាណិជ្ជកម្មចិនបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការជួញដូរប្រភេទសត្វកម្រគឺជារឿងមិនអាចលើកលែងទោសបានឡើយហើយរដ្ឋាភិបាលទីក្រុងប៉េកាំងនឹងអនុម័តលើការដាក់ពិន័យទោសថ្មីមួយទៅលើជនល្មើសក្នុងពេលឆាប់ៗខាងមុខនេះតែទោះជាយ៉ាងណាក្តីអាជ្ញាធរចិនក៏បានប្រកាសឲ្យបន្តមានទីផ្សារទិញលក់សត្វរមាសនិងសត្វខ្លាផងដែរក៏ប៉ុន្តែការអនុវត្តនេះអាចធ្វើបានតែក្នុងករណីពិសេសតែប៉ុណ្ណោះដែលក្នុងនោះគឺរួមមានការប្រើប្រាស់រដ្ឋមន្ត្រីពិសោធន៍ខាងផ្នែកវិទ្យាសាស្ត្រការស្រាវជ្រាវវិទ្យាសាស្ត្រនិងក្នុងលក្ខខណ្ឌផ្សព្វផ្សាយវប្បធម៌ជាតិគឺយកធ្វើជាវត្ថុបុរាណតកតងនឹងរឿងនេះដែរអ្នកអភិរក្សសត្វព្រៃនាពេលថ្មីៗនេះបានសម្ដែងការព្រួយបារម្ភចំពោះការបន្តអនុញ្ញាតឲ្យមានការជួញដូរសត្វខ្លាសត្វរមាសរបស់អាជ្ញាធរចិនជាក់ស្ដែងអ្នកអភិរក្សសត្វព្រៃរបស់មូលនិធិសត្វព្រៃពិភពលោក WWF បានលើកឡើងថាការជួញដូរក្នុងរូបភាពណាមួយក៏ដោយវានឹងជំរុញឲ្យមានការបាត់បង់ជីវិតប្រភេទសត្វកម្រទាំងអស់នោះហើយក្នុងបរិបទនេះការបង្ក្រាបការជួញដូរសត្វព្រៃនឹងត្រូវជួបឧបសគ្គ
គួររំលឹកថាប្រទេសចិនបានចាប់ផ្ដើមហាមឃាត់ការជួញដូរឆ្អឹងសត្វខ្លានិងរមាសដំបូងឡើយគឺនៅក្នុងឆ្នាំ1993និងបានដាក់ហាមឃាត់ទៅលើការលក់ភ្លុកដំរីជាធរមាននៅខែធ្នូឆ្នាំ2017កន្លងមកថ្មីៗនេះក៏ប៉ុន្តែសន្ធឹកនៃចរាចរណ៍លក់ដូរតាមទីផ្សារងងឹតនៅតែមានច្រើនចូលក្នុងប្រទេសចិនពីប្រទេសវៀតណាមនេះបើយោងតាមការស៊ើបអង្កេតដែលធ្វើឡើងកាលពីឆ្នាំមុនដោយក្រុមអភិរក្សសត្វដំរីសូមជម្រាបផងដែរថាភ្លុកដំរីត្រូវបានគេចាត់ទុកជានិមិត្តសញ្ញាមួយរបស់ប្រទេសចិនមួយវិញទៀតបើទោះជាអាជ្ញាធរចិននៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះបានខិតខំប្រឹងប្រែងបង្ក្រាបការលក់ដូរផលិតផលសត្វព្រៃខុសច្បាប់យ៉ាងណាក៏ដោយក៏ការលួចជួញដូរសត្វព្រៃនៅតែបន្តកើតមាននៅក្នុងស្រុកចិនក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយអំពីផែនដីប្រឈមនឹងការផុតពូជទ្រង់ទ្រាយធំជីវិតសត្វព្រៃបានធ្លាក់ចុះអស់ 60% នៅក្នុងរយៈពេលតែ44ឆ្នាំជំនាញព័ត៌មាននេះយើងមានបាត់អន្តរកម្មពីអៀងសុកមិញជម្រាបសួរសុកមិញចាជម្រាបសួរសុផាន់សុកមិញរបាយការណ៍ផែនដីរស់រវើករបស់មូលនិធិពិភពលោកដើម្បីធម្មជាតិហៅកាត់ថា WWF នឹងជំនួយនៅថ្ងៃនេះបង្ហាញឲ្យឃើញអំពីការថយចុះគួរឲ្យកត់សម្គាល់នៃជីវិតសត្វលោកលើភពផែនដីទាំងមូលតើគេអាចសង្ខេបអំពីស្ថានភាពបានយ៉ាងម៉េចទៅសុកមិញចាសសុផាន់ស្ថានភាពនោះវាអាក្រក់ខ្លាំងណាស់ខ្លាំងមែនទែនហើយបន្តធ្លាក់ចុះដុនដាបទៅជារៀងរហូតទៅទៀតបើសិនជាគ្មានអ្វីបញ្ចេញសកម្មភាពនេះពេលនេះទេពីព្រោះបើតាមរបាយការណ៍ដែលបានសិក្សាតាមដានជីវិតសត្វជាង 4,000 ប្រភេទនៅនោះនៅរវាងពីឆ្នាំ1970ដល់ឆ្នាំ2014ចំនួនសត្វព្រៃរស់នៅក្នុងធម្មជាតិបានបាត់បង់អស់ដល់ទៅ 60% ហើយតួលេខនេះមានត្រឹមតែបាត់បង់ត្រឹមតែ 52% ប៉ុណ្ណោះកាលពីឆ្នាំ2014និង 53% នៅឆ្នាំ2016ហើយចំនួនសត្វបើនិយាយអំពីសត្វរស់នៅក្នុងទឹកសាបវិញបានធ្លាក់ចុះអស់ដល់ទៅ 80% បរិមាណសត្វចំនួនសត្វគឺមានការធ្លាក់ចុះនៅទូទាំងពិភពលោកទាំងអស់កន្លែងណាក៏ដូចជាកន្លែងណាដែរក៏ប៉ុន្តែតំបន់ត្រូពិកមានការបាត់បង់ខ្លាំងជាងគេហើយបើយើងនិយាយអំពីតំបន់ដែលរងគ្រោះទៅតាមមួយតំបន់វិញតំបន់ការ៉ាអ៊ីបនិងអាមេរិកមានបរិមាណសត្វធ្លាក់ចុះអស់ដល់ទៅ 89% នៅក្នុងរយៈពេលតែ44ឆ្នាំខាងអាមេរិកខាងជើងនិងតំបន់ប៉ូលក្រាន់បាយជាងគេដែលមានការបាត់បង់ចំនួនសត្វតែ 23% និង 31% នៅតំបន់អឺរ៉ុបនិងអាហ្វ្រិកខាងជើងព្រមទាំងតំបន់ដើមបូព៌ាបើយើងនិយាយជាទូទៅនោះសព្វការបាត់បង់បរិមាណសត្វវាគឺជាការគំរាមកំហែងមួយខ្លាំងជាងគេហេតុដូច្នេះហើយបើតាមសន្ទុះនៃការផុតពូជនោះមានពពួកសត្វដល់ទៅ5ប្រភេទដែលរងការកំពុងតែធ្វើដំណើរឆ្ពោះទៅការផុតពូជតែម្ដងហើយនៅក្នុងល្បឿនលឿនខ្លាំងមែនទែនលឿនខ្លាំងដល់ទៅជាង100ទៅ1000ដងលើសការពីប៉ាន់ស្មាននៅការពីប្រមាណសតវត្សមុនឬក៏និយាយថាមុនសម័យដែលមនុស្សមិនទាន់មានសកម្មភាពបំផ្លិចបំផ្លាញជីវិតជីវៈចម្រុះនៅទីមីសាសរបស់ភពផែនដីសម្រាប់ក្រុមអ្នកវិទ្យាសាស្ត្រសព្វានជីវិតសត្វនៅលើភពផែនដីបច្ចុប្បន្ននេះកំពុងស្ថិតក្នុងដំណាក់កាលផុតរលត់ពូជទាំងវងតែម្ដងហើយដំណើរផុតពូជបែបនេះទើបតែមានជាលើកទី6ប៉ុណ្ណោះក្នុងអំឡុងពេល500លានឆ្នាំនៃការកកើតជីវិតមនុស្សលើភពផែនដីចាសសុកមានហេតុអីបានជាបាត់បង់លឿនជ្រុលហួសហេតុយ៉ាងដូចនេះបើតាមរបាយការណ៍ទាំងអស់នោះគឺដោយសារតែស្នាដៃមនុស្សមែនទេចាំមែនហើយសុផាន់សម្រាប់អ្នកវិទ្យាសាស្ត្រមូលហេតុចម្បងដែលនាំឲ្យជីវៈចម្រុះនិងជីវិតសត្វថយចុះនោះគឺស្នាដៃមនុស្សតែម្ដងកសិកម្មបែបប្រពលវប្បកម្មបែបបំផ្លិចបំផ្លាញដីនេសាទផលិតហួសហេតុការប្រែប្រួលអាកាសធាតុនិងការ
បំពុលបរិស្ថានដោយប្រើផ្លាស្ទិកទាំងនេះមិនសុខសង្កត់តែជាសកម្មភាពរបស់មនុស្សទេឬសេចក្តីត្រូវការរបស់មនុស្សបានស្ទុះឡើងយ៉ាងខ្លាំងនៅរយៈពេល50ឆ្នាំចុងក្រោយនេះរហូតដល់អ្នកវិទ្យាសាស្ត្របានហៅដំណាក់កាលនេះថាមានការបង្កើនល្បឿនពលគឺភពផែនដីបានឈានចូលដល់សក្តារៈថ្មីដែលភពមួយនោះត្រូវគ្រប់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ពូជសត្វតែមួយពួកប៉ុណ្ណោះនោះគឺមនុស្សមនុស្សត្រូវការសពគ្រប់ត្រូវការធម្មពលទឹកប្រៃត្រីចំណីអាហារជីប្រើថ្នាំសម្រាប់មនុស្សប្រើរ៉ែទីសេចក្តីត្រូវការរបស់មនុស្សបែបធនធានធម្មជាតិបានកើនឡើងដល់ទៅ 190% ក្នុងរយៈពេលតែកន្លះសតវត្សរ៍នេះហើយមនុស្សលុកលុយគ្រប់ទិសទីតំបន់ទាំងអស់គិតមកត្រឹមថ្ងៃនេះមានចំណែកផែនដីតែប្រមាណ 1/4 ប៉ុណ្ណោះដែលមិនទាន់ត្រូវបានមនុស្សទៅឆ្កឹះឆ្កៀលក៏ប៉ុន្តែសុភ័ណ្ឌដឹងទេបើសិនជាគ្មានអ្វីទប់ស្កាត់នឹងទេនោះនៅឆ្នាំ2050ដីទំនេរគេចផុតពីសកម្មភាពមនុស្សនឹងសល់តែ 10% ប៉ុណ្ណោះតំបន់សើមរងគ្រោះខ្លាំងជាងគេដោយបានបាត់បង់ផ្ទៃដីអស់ដល់ទៅ 87% បើប្រៀបធៀបទៅនឹងសម័យមុនឧស្សាហកម្មការធ្វើកសិកម្មដើម្បីឆ្លើយតបទៅនឹងសេចក្តីត្រូវការផ្នែកចំណីអាហាររបស់មនុស្សក៏ជាមូលហេតុចម្បងមួយទៀតនៃការបង្កើនល្បឿនហិនហោចនេះដែរ 40% នៃផ្ទៃផែនដីត្រូវបំផ្លាញទៅជាដីកសិកម្មសម្រាប់ផលិតចំណីអាហារក្នុងនោះ70% នៃទឹកគឺត្រូវយកមកបម្រើសម្រាប់ការផលិតចំណីអាហារជាង 30% នៃឧស្ម័នកាបូនិកក៏មានប្រភពមកពីនោះដែរដំណាំសណ្ដែកប្រេងដូងប្រេងការចិញ្ចឹមសត្វគោជាដើមហេតុនៃការកាប់ព្រៃឈើដល់ទៅ 80% នាពេលបច្ចុប្បន្ននេះជាសរុបមនុស្សបានបំផ្លាញប្រព័ន្ធអេកូសាសដែលខំប្រឹងបង្កើតនិងចិញ្ចឹមយើងដោយឥតគិតថ្លៃតាំងតែពីដើមរហូតមកហើយឥឡូវប្រព័ន្ធអេកូសាសនេះសុភ័ណ្ឌកំពុងតែចាប់រលំពីមួយឆ្នាំទៅមួយឆ្នាំមនុស្សទាញយកផលប្រយោជន៍និងជំពាក់ភពផែនដីកាន់តែច្រើនឡើងច្រើនឡើងចា៎បាទដូច្នេះតើពិភពលោកត្រូវធ្វើយ៉ាងដូចម្តេចហើយរបាយការណ៍នឹងផ្ដល់អនុសាសន៍យ៉ាងណាដែរសុកមិញមិនដឹងធ្វើម៉េចទេសុភ័ណ្ឌសម្រាប់ពេលនេះគឺមានត្រឹមតែក្តីសង្ឃឹមយើងមានសំណាងល្អមួយដែលបានដឹងថាយ៉ាងច្បាស់ថាមានអ្វីដែលកំពុងនឹងកើតឡើងនាពេលនេះដូច្នេះបានជាយើងសង្ឃឹមថានៅពេលដែលគេដឹងហើយគេនឹងនាំគ្នាបញ្ចេញសកម្មភាពឲ្យស្រមស្របហើយដូច្នេះហើយបានជាមូលនិធិពិភពលោកដើម្បីធម្មជាតិ WWF នោះបានអំពាវនាវឲ្យពិភពលោកនាំគ្នាបញ្ចេញសកម្មភាពភ្លាមពីពេលនេះដល់ឆ្នាំ2020ដោយគ្រប់ប្រទេសទាំងអស់ត្រូវសន្យាកាត់បន្ថយឧស្ម័នផ្ទះកញ្ចក់ឲ្យបានច្រើនផងនិងត្រូវតែព្រមទទួលយកការការពារធម្មជាតិមួយទៀតនៅក្នុងសន្និសីទពិសេសនៅទីក្រុងប៉េកាំងសន្និសីទនោះនឹងរៀបចំឡើងនៅក្នុងកម្មវិធីមួយគឺកាត់បន្ថយឲ្យដល់សូន្យការបាត់បង់ជីវៈចម្រុះនៅក្នុងឆ្នាំ2030ប៉ុន្តែការដែលនិយាយវាស្រួលទេពីព្រោះបញ្ហាអាកាសធាតុក្នុងករណីបញ្ហាអាកាសធាតុនោះសម្ព័ន្ធនឹងទេគេត្រូវរងចាំតតែឃើញមានគ្រោះធម្មជាតិខ្លាំងខ្លាំងកំណាច់ច្រើនទៅពិភពលោកអាចសម្រេចចេញជាកិច្ចព្រមព្រៀងទីក្រុងប៉ារីបានឯបញ្ហាធម្មជាតិវិញវាមិនមែនដោយបញ្ហាអាកាសធាតុឯណាការបាត់បង់ព្រៃដំណើររលត់ពូជសត្វធាតុអត់មានឥទ្ធិពលអ្វីប៉ះពាល់មកចំលើខ្លួនស្បែកយើងនឹងឲ្យបានដឹងថាមានអារម្មណ៍ក្តៅត្រជាក់ល្ងីអីដូចចឹងផងដូច្នេះវាពិបាកបន្តិចហើយចឹងហើយបានជាលោកនាយកមូលនិធិពិភពលោកដើម្បីធម្មជាតិលោកយល់ថាទាល់តែមានបដិវត្តធម្មជាតិតែម្ដងទើបបានសប្ដាហ៍នេះពលរដ្ឋយើងនាំគ្នាយល់ដឹងអំពីបរិស្ថានហើយនាំគ្នាដាំដុះរុក្ខជាតិក្នុងផើងក្នុងផ្ទះថែទួនសត្វទៅក្នុងផ្ទះដើម្បីបំពេញសេចក្តីត្រូវការធម្មជាតិក៏ប៉ុន្តែទាំងអស់នេះគឺជាសេចក្តីត្រូវការធម្មជាតិបែបសុបនិមិត្តតែប៉ុណ្ណោះអរគុណសុកមិញចំពោះបទអន្តរកម្មនៅថ្ងៃនេះ